ម៉ែវាកំសៃណាញ់មកឡានគ្រៀងអត់ញ៉ាលូកាសានមានណារកហើយហើយហើយអ្នកចង់រៀងមកទៀតអីអត់ទេខ្ញុំបានហើយទេបងឯងហើយចង់ស្ប្រៃអូនមែនអត់ទេបងបានហើយទេអាណាវាចាស់កំសៃសមមកទីមកកដៅហើយមកឯងមិនចាស់កំសៃអត់ឯណៃអត់ឯទេអត់ឯទេមិនងំចពោះចឹងមករាល្ងាចនេះហ៎អញ្ជើញទៅគុកកំណាយើងផងអាគុកកំណាទៀតហ៎អឺក្រុមមួយឆ្នាំហើយតាហើយឯងអាចចាំគុកកំណាយើងហ៎អូយឯងវាផ្លិចថ្ងៃទី31ខែ7នេះហើយអូយលឿនដែរណាស់មិនផ្លិចមួយឆ្នាំហើយឆ្នាំនេះធន់ណាស់ណាអោះគ្នាធ្វើនៅទេធម្មតាហ្នឹងធ្វើនៅហាងហើយវាចោះលុយពេកអ្នកខ្លះមកស៊ីហត់ចង់ដៃទេអឺខ្លាញ់អ្នកខ្លះវាស្វាងឲ្យបានចង់ដៃអញ្ចឹងណាមិនបានចង់អីគ្នាឆាតទៅហើយមិនចូលមើលផងខ្លាញ់គ្នាអត់លុយអញ្ចឹងណាវាគ្មានទេមកពីមិនចង់ចង់ដៃហ្នឹងហើយលើកនេះហៅភ្ញៀវប្រហែលនេះអូលើកនេះហៅតែ4-10នាក់ទេហៅតែភ្ញៀវសំខាន់សំខាន់ហ្នឹងយេតិចខ្លាំងម្ល៉េះអូយហៅច្រើនណាវាគ្មានប្រយោជន៍ទេហៅតែភ្ញៀវខ្លាំងខ្លាំងបានហើយហើយកម្មវិធីចាប់ដើមម៉ោងប្រហែលម៉ោង5នេះហើយកុំភ្លេចហៅហានីទៅផងអូយធ្វើខົບរាល់ឆ្នាំហ្មងហើយស្បោលុយម្ល៉េះអូយស្បោអីឆ្នាំនេះគ្នាធ្វើសំខាន់សំខាន់ទេហើយចាំមិនធ្វើហុកខែដូចឆ្នាំមុនទៅបានសបាយអូយសបាយស្អីទេឆ្នាំមុនខាត់ចង្វាក់ពេលហ្នឹងអស់ឡើង $1ហើយចុះឆ្នាំនេះហ៎ចំណាយប្រមាណមើលទៅអូយឆ្នាំនេះចំណាយអត់តែ100$ទេព្រោះហៅគ្នាតិចអូខ្លាចខាតអីខ្លាចនឹងឯងពួកខ្លាំងមីខ្លះមកចង់ដៃផងអីតែខ្ញុំមិនដឹងទេតែខ្ញុំទៅខ្ញុំចង់ដៃហើយអឺល្ងាចនេះធ្វើម៉ោង5ប្រញាប់ទៅផងណាហៅហានីទៅផងហូយធ្វើរត់តែឆ្នាំមានលុយណាចង់ដៃទេអាផោះហ่าថ្ងៃនេះចាំថ្ងៃអីអត់ចាំតោថ្ងៃនេះពុតនោះគ្នាដែរថ្ងៃពុតដែរតែថ្ងៃនេះដឹងតែថ្ងៃពិសេសបានណាគេអត់ម៉ាណាទៅដឹងមិនដឹងបោះពីណាផងសារ៉ូននឹកមើលថ្ងៃនេះថ្ងៃខួបកំណើតបានណាគេអូយខួបអណាខួបតខ្ជិលចង់ដឹងណាហាដឹងខួបកំណើតញ៉ាំហ៎អូខួបកំណើតទីណាឯងឯងចាថ្ងៃទី31ខែ7នេះឯងខួបកំណើតញ៉ាំមកអូគ្នាភ្លេចចាំហើយឆ្នាំនេះធ្វើខួបកំណើតដែរអីយ៉ាងធ្វើម៉េចអឺឯងស្មានតើលោកមួយឆ្នាំអីឯងខំតអមិនធុញអីមួយឆ្នាំគេធ្វើម្ដងសោះតែមិនធុញទេឲ្យតែមានលុយធ្វើធ្វើទៅចាំងឡងេកនេះកំភ្លេចទៅចូលរួមផងណាអឺហើយធ្វើនៅហាងណាអូយហាងស្អីឆ្នាំនេះធ្វើនៅផ្ទះអូស្មានតែធ្វើនៅហាងដូចឆ្នាំមុនទៀតអូយខ្ជិលណាស់ចង់ធ្វើនៅផ្ទះបដូរបាយាកាសខ្លះអញ្ចឹងម៉ោង5ចង់ចូលរួមផងណាហូយអត់ចេះធុញសោះធ្វើគូកណៅរត់ឆ្នាំអូយមកស្គាល់អត់ផែនអីដែរថាគូរត់ឆ្នាំឆ្នាំនេះមកចង់ដៃទៅដឹងមិនសាមបងអណាឆ្នាំតែមានលុយចង់មួយឆ្នាំ60000មួយឆ្នាំ60000បានចាញ់កាត់ថាម៉េចយើងទិញវត្ថុអនុស្សាវរីយ៍ឲ្យតាវិញដឹងចាញ់ទិញអីវត្ថុអនុស្សាវរីយ៍ដូចជាសាកកខ្លៃៗអីចឹងណាចឹងមកណែតាតែភីវណៃយូមឡេះគេរៀបខ្លួនសិនមកគេមកហ្មងឯងតែម៉ោង5ឯណាអូនអូមកតានោះចង់ធ្វើនៅក្នុងចការគេធ្វើចឹងឯងរត់បន្តិចមិនដឹងមកខំងប់ទេអូវាងប់តែខុសណាពី3ម៉ោងផងតែបងខ្លាចក្រុនធៀមវាងប់តែតោះមក friend កុយសិនមកត្រាំជុំគ្នាហើយនៅប្រហែលអ្នកទៀតអូននៅ5 6អ្នកទៀតបងអីធម្មតាផោះគេមែនតើនេះ
មកពេកអង្គុយលេងសិនមកជិះជុំគ្នាហើយហឺកាប់ទេសក៏ក្រោះចឹងហ្នឹងស្មាតែធំដុំខំបែបជើងកាយបើប្រចង់ផ្ទាត់ទីបងទៅអត់ទៅប្រចង់កាយឲ្យនំទៅផុកជួយបែរមកដៃអើហូខ្សលប្រាប់ឲ្យប្រាប់ទៀតនៅទៅពាក់ទៀតចាឡាឡាណៃកម្មវិធីស្ងាត់ឆឹងចឹងឯងអត់មានដាក់បាសដាក់អីហ៎តែឆ្នាំនេះធម្មតាធម្មតាហ្នឹងណាហូយស្ងាត់ពេកអញ្ចឹងណាដូចមិនមែនកម្មវិធីសោះតែគ្នាយើងធ្វើឆ្ងាត់ឆ្ងាត់ចឹងឯងកុំឲ្យទលាំងអ្នកភូមិយីកម្មវិធីគេអីក៏ស្ងាត់ម្ល៉េះនេះហ៎ណៃធ្វើមួយស្រស់តិចមើលស្រស់ម៉េចបានមកចង់ដៃគេហ្នឹងអូចូលមកចូលមកចូលមកហ៎ទៅទីយេសណៃអស់ភ្ញៀវឯតើយអោក្របាយក្របាយណៃកម្មវិធីចាប់ដើមស្មានហើយឡងណៃធ្វើស្រស់តិចមើលធ្វើមកស្រស់ម៉េចខ្លាចមុខខំយីពោះវ៉ៃមិនខ្លាចខ្លាចមុខខំហើយសសានអីហ្នឹងបាទគិតថាប្អូនញ៉ាំអីអត់ទេគិតថាកូនមិនចង់មើលងេះក្បាច់មិនមិចលើឯងបងអីមានសិលធម៌តិចមើលបងស៊ីលេងណាណៃស្មានណាលើកមហូបវិស័យហ្នឹងចាំតិចមើលអឺចាំតិចចង់ភើអាឡៃទៅរៀបជាប់កុំយោប៉ែកណាអូនមិនព្រះណៃនឹងភ្លើងម្លេះមិនមានភ័យអូនណានេះចិត្តខាងតើណៃហៅមកទៅអីមិនហៅនឹងគុំបាយក្បាលហើយហេម៉ែវាកម្មសៃណៃមកឡើងត្រៀងអត់ញ៉ាលូកែសិនមានណារោគហើយហើយហើយអ្នកចង់រៀងមកទៀតអីអត់ទេខ្ញុំបានហើយទេបងឯងហើយចង់ស្រ័យអូនមែនអត់ទេបងបានហើយទេអាណាវាចាស់កម្មសៃសមមកទីមកនោះមកចាស់កម្មវិធីហើយតែមកលើក្រោយប្រតិតាឲ្យស្មាហើយបងឯងប្រេងខ្ញុំថាអីបងឯងមិនចាញ់គាត់មកថាបងបានប្រេងទេហើយនឹងចាញ់មួយឯងឈ្មោះអីបងថាខ្ញុំវាមិនចាំហើយឯងមួយខ្ញុំឈ្មោះខ្លងអើអាខ្លងទៅប៉ាហ្នឹងហើយដែរចាញ់ខ្ញុំតែមកច្រឡំទៅដល់មានលេខទូរស័ព្ទនឹងចាញ់អត់មែនតែផ្លេចយើងមកបានវាប្រេងចឹងមកអញ្ចឹងពេលតងគេមិនបានមកទៅតងមួយទៀតបងឯងនឹងចាញ់នោះហើយលេខទូរស័ព្ទមកលេខទូរស័ព្ទខ្ញុំក៏ទុយ58អើលេខហ្នឹងហើយខ្ញុំចាំហើយបងតោះកុំវៃឆ្ងាយអញ្ចឹងគាត់មិនស្រៀងហ្មងហ៎អេយើងមានលុយណាអូខេណាជំរៀងបងឯងសួរគាត់មើលតម្លៃខ្លួនគាត់ម៉ានបងតម្លៃខ្លួនបងឯងម៉ានតែមិនដែរមកខ្ញុំប្រាប់តម្លៃខ្លួនបងឯងម៉ានបងកម្មវិធីតែប៉ុណ្្នឹងតើបាទបងកម្មវិធីមានតែប៉ុណ្្នឹងហើយហើយបងឯងយកម៉ានកម្មវិធីប៉ុណ្ណេះអត់មិនដែរមកមិនប្រាប់មកហើយចុងថោកម៉េះខ្ញុំមានអាណត្តិហើយបងឯងអ្នកជំរៀងយូរចេះម៉ានបត់បងចាំមកមកវិញ20000បាត20000បាត់ចាញ់មកចាញ់ចាញ់ចាញ់ធំដល់សំដែងជំរៀងសោះហើយដល់អូខេលោកក៏តង់នឹងញោមបានដាក់អីផងចាំអត់ដល់អាចនឹងក៏ក៏បានណាយេសុំបាទអូខេបងប្អូនឆ្កាញ់ញោមអីអត់អើយសាតែញោមអាតារាលាក់មុខជាធម្មតាបងឯងជ្រៀងណាដែរបងជាធម្មតាខ្ញុំទៀងត្រង់មកឈូជានៅក្នុងមឈូសមកឯខ្មោចស្នាប់អីមែនទេក្នុងវិឈូដឹងខ្លែគាត់និយាយច្បាស់ណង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 អញខ្ញុំនិយាយច្បាស់អញ្ចឹងងាយជួយច្រៀងកំដរភ្ញៀវត្រាំតប្រហូបចិនហើយណាជាងកាន់តមិនវិញផងកាត់តនោះអន់ទៅប្រាប់ចុងចូលឲ្យលឿនលឿនតិចមកជប់ឡើយអើដល់ឡើយនោះជួយឡើងផងកដៅហើយមកឯងមកចាកម្មវិធីអត់អីណៃអត់អីទេអត់អីទេមកញុំចពោះចឹងអាយុនេះមក
កុំឲ្យហាវហ៊ីស្រីឡងវ៉ាវ៉ាឆ្ងាញ់ទៅយាបងប្អូនសាច់ដុំក្រអៅវ៉ាវ៉ាឆ្ងាញ់អត់ឆ្ងាញ់ឆ្ងាញ់ចង្អើយព្រោះបានលេបន្ថែមជាមួយនឹងទឹកគូឡែនធ្វើរសជាតិដល់បេះហ្មងអបានក្លាសេអូសាគីត្រូវតែឆ្ងាញ់មួយកាត់15រយទីទេបងប្អូនអញនាំគ្នាញ៉ាំសាច់ដុំក្រអៅហើយមកហើយមកអំចាន់ហើយចាន់ហើយចង់ភៅទៅបាច់មួយនឹងមកបាយមកប៉ិលឡៅហើយទៅបាច់មួយអូយកម្មវិធីស្អីទេទៅបើកបានតើទេបងអូនតើទេវិញដឹងកម្មវិធីអីទេសកក្រោះតើទេវិញហ៎និយាយស្អោអូនតើកម្មវិធីនេះអត់ញ៉ែអត់ញ៉ៃណាអូនតើកម្មវិធីវល់វល់មិនអើកណ្ដោទេអេឈប់សិនញ៉ាំមកចាំគេតើឲ្យនំខែនេះស៊ីម៉ង